บาทสมลมอ่อนกายกรุบจุ่มเรียบสู้ปกไม้บองปอนจิตีกรุบประปานสมสวากุ้มจิตไม่มาลองเตี้ยหมดการกรรมวิธีโยดังอมปีสกปรีบบาทงานนี้เรียงโดยจิตพลายเชียงสอบไปดองบาทโดยซาตายทั้งไงที่ได้ชมบาทโจลคลูนมอบอมรารอมปกไม้บองปอนในขนมเนียมดำใบชีสิกได้คลายมนอคุ้นเราปกไม้บองปอนบาทเฮ้ยชมบาทเมียนเพียบสบายดีเรียกน้องชัดโดยซาตายปกไม้บองปอนบานคอมโตรบาทชนอระบกยมบาทบานระโหตดอลฮาสับเคสับสครับหายบาทสมาร์หนึ่งปรำเมินจำนวนเนี่ยได้กดบานเจียวบาทสับสครับในขนมชนอระบกยมบาทให้ชมบาทกระส้มเชื่อแต่กาเฟนี่กระส้มคลามนอกุนอย่างเชื่อเชื่อตลอดปกไม้บองปอนอย่างในขนมประเทศกระโดดชินในกลางประเทศทั้งอ๋อได้ตายตายสลายคอนโทรลตายตายตัวสนะในคลัมซาวิดีโอระบอกชมได้ชมบาทเพื่อตั้งปีดามระหดตลอดเป็นนี่ហើយខ្ញុំក៏សូមគោរពជូនពរទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងនៅក្នុងនិងក្រៅប្រទេសទាំងអស់ឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនទទួលភាពជោគជ័យគ្រប់កិច្ចការងារភារកិច្ចប្រាថ្នាអ្វីសូមសម្រេចដូចបំណងប្រាថ្នាជាពិសេសខ្ញុំបាទនៅក្នុងឱកាសបាទវេលានៃបុណ្យភ្ជុំបិណ្ឌបាទប្រពៃណីជាតិរបស់យើងខ្ញុំបាទក៏សូមសម្បងសង្រងទៅដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយដើម្បីមកជួយគុំក្រងថែរក្សាទៅដល់ពុកម៉ែបងប្អូនឲ្យពុកម៉ែបងប្អូនទទួលបាននៅសេចក្តីសុខចម្រើនជាពិសេសនោះគឺជាឆ្ងាយផុតអំពីជំងឺដ៏កាចសាហាវនៅក្នុងពិភពលោកយើងនេះផងដែរបាទគឺជំងឺ COVID-19 ហើយក៏សូមផ្ញើសេចក្តីនឹករលឹកបាទដល់ជ្រាលជ្រៅបំផុតបាទរបស់ខ្ញុំបាទសួនលីណាម្ចាស់ Channel ចង់ដឹងទេបាទហើយសូមផ្ញើសេចក្តីនឹករលឹកនេះជូនទៅដល់ពុកម៉ែបងប្អូនហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងកាន់តែបន្តនៅការគ្រប់គ្រងការផ្សាយរបស់ Channel របស់ខ្ញុំបន្តទៅទៀតហើយឆ្លៀតឱកាសពេលនេះម្ដងទៀតបាទខ្ញុំបាទក៏សូមបញ្ជាក់ជូនពុកម៉ែបងប្អូនថា Channel ចង់ដឹងទេនេះគឺខ្ញុំបាទធ្វើឡើងក្នុងគោលបំណងចែករំលែកនៅចំណេះដឹងបាទណានៅចំណេះដឹងតាក់ទងទៅនឹងកសិកម្មបាទក៏ដូចជាតាក់ទងទៅនឹងសុខភាពបាទក៏ដូចជាតាក់ទងទៅនឹងការរស់នៅជីវិតរស់នៅលក្ខណៈសាមញ្ញសាមញ្ញនៅបែបលក្ខណៈជាការឆ្លងចូលចិត្តកសិកម្មផ្សេងផ្សេងបាទជូនទៅដល់ពុកម៉ែបងប្អូនបាទទាំងការកំសាន្តព្រមជាមួយនឹងចំណេះដឹងទៀតផងបាទដូច្នេះពុកម៉ែបងប្អូនបាទតាមដានទស្សនាវីដេអូរបស់ប្អូនរបស់កូនក្មួយជាបន្តទៀតពិតជាមិនខុសបំណងឡើយខ្ញុំបាទសន្យាថានឹងខិតខំធ្វើវីដេអូល្អល្អបាទដែលតាក់ទងទៅនឹងអត្ថប្រយោជន៍ជូនពុកម៉ែបងប្អូនដែលប្រកបទៅដោយបាទប្រកបទៅដោយក្រមសីលធម៌បាទប្រកបទៅដោយទំនុកចិត្តជូនពុកម៉ែបងប្អូនដោយអ្វីដែលខ្ញុំបាននិយាយអ្វីដែលខ្ញុំបានធ្វើការបង្ហាញជូនពុកម៉ែបងប្អូនគឺឆ្លងកាត់ការសិក្សាស្រាវជ្រាវបាទបើទោះជាតិចក្តីច្រើនក្តីក៏ខ្ញុំមិនអាចនិយាយឬក៏បកស្រាយនៅកំហុសខុសឆ្គងជូនទៅដល់ពុកម៉ែបងប្អូនឡើយដូច្នេះបាទម្ដងទៀតបាទសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសបាទសូមផ្ញើសេចក្តីទុកចិត្តលើខ្ញុំបាទខ្ញុំបាទនឹងព្យាយាមខិតខំសិក្សាស្រាវជ្រាវបន្ថែមទៀតដើម្បីរកអ្វីដែលថ្មីថ្មីបាទហើយយើងនឹងជ្រើសរើសយកឯកសារដែលមានតម្លៃជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងគោលបំណងតែមួយគត់គឺចង់ចែករំលែកនូវចំណេះដឹងឲ្យពុកម៉ែបងប្អូនបន្តពីទស្សនាទទួលបានអត្ថប្រយោជន៍បាទទាំងសុខភាពទាំងចំណេះដឹងផ្សេងផ្សេងហើយទទួលយកទៅប្រើប្រាស់មានប្រសិទ្ធភាពនិងប្រកបទៅដោយសុវត្ថិភាពផងដែរបាទបាទខណៈពេលនេះខ្ញុំបាទក៏សូមសប្បាយចិត្តបាទដែលពុកម៉ែបងប្អូនបាទបានគ្រប់គ្រងហើយខ្ញុំបាទនៅតែនិយាយម្ដងទៀតថាសូមអរគុណបាទអរគុណច្រើនមែនទែនបាទអរគុណខ្លាំងណាស់ពុកម៉ែបងប្អូនណាសូមពុកម៉ែបងប្អូនបាទទទួលយកនៅការគោរពរាប់អានពីខ្ញុំបាទបាទម្នាក់នេះផងបាទហើយខ្ញុំបាទគ្មានអ្វីនឹងតបស្នងទៅដល់ពុកម៉ែបងប្អូនទេមានតែម្រាមដៃ10នេះបាទផ្ញើសេចក្តីនឹករលឹកក៏ដូចជាថ្លែងអំណរគុណពុកម៉ែបងប្អូនពីចម្ងាយផងដែរបាទ
บาดเฮยดำใบตามด้านในวิดีโอในกาบทรายระบบขยมปุกไม้บองโพนได้เติมตาอันเชิญบอกทำไมบาดส้มจุดเพียสับสครับบาดหนึ่งดักสัญญารูปกันดังมาเนี่ยมวยบาดบองโพนนะดำใบเป็นได้ดักสัญญารูปกันดังเมาปุกไม้บองโพนหนึ่งเคยวิดีโอเด็กขยมอัพโหลดทำไมบาดมุนเกบาดดำใบปุกไม้บองโพนตัวมาในจุดเนี่ยดังบาดเจริญรอดทั้งไงบองได้บาดហើយប្រសិនបើពុកម៉ែបងប្អូនពេញចិត្តវីដេអូរបស់ខ្ញុំបាទគិតថាអ្វីដែលខ្ញុំបានចែករំលែកទៅវាមានប្រយោជន៍សូមពុកម៉ែបងប្អូនបាទធ្វើការshare ចែករំលែកបាទទៅដល់មនុស្សជាទីស្រឡាញ់ផងដែរបាទជាចុងក្រោយនេះផងដែរខ្ញុំបាទក៏សូមអរគុណច្រើនម្ដងទៀតហើយសូមគោរពលាតែប៉ុណ្ណេះបាទសន្យាជួបគ្នាជាមួយខ្ញុំបាទម្ដងទៀតនៅវីដេអូក្រោយៗជាបន្តទៀតបាទជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទ